សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃច័ន្ទទី5ខែមិថុនាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមនាងហុងចិនដានឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះគណៈបកប្រឆាំងនៅកម្ពុជាទទួលបានជោគជ័យច្រើនជាងមុននៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លោកត្រាំថាពិភពលោកត្រូវឈប់ត្រឹមត្រូវខាងនយោបាយនៅក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មលោកម៉ាធីសធានាថាអាមេរិកនឹងបដិញ្ញាលើទំនាក់ទំនងនៅក្នុងតំបន់អាស៊ីនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីពលរដ្ឋខ្មែរជាង 80% ចេញទៅបោះឆ្នោតរើសតំណាងខ្លួនក្នុងថ្នាក់មូលដ្ឋានយុវជនបង្ហាញភាពរីករាយនិងក្តីសង្ឃឹមចំពោះការបោះឆ្នោតលើកដំបូងរបស់ខ្លួននិងសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនប្រមានប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចំពោះការឃោសនាបោះឆ្នោតក្នុងថ្ងៃសរលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិនដាសូមអញ្ជើញចិនដាបាទចាសសូមអរគុណលោកវឌ្ឍនាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonគណៈបកប្រឆាំងធំបំផុតនៅកម្ពុជាទទួលបានជ័យជំនះច្រើនជាងមុននៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃអាទិត្យដែលអាចគំរាមកំហែងដល់ការក្តោបក្តាប់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយប្រកាសអំពីលទ្ធផលក្រៅផ្លូវការលោកយឹមសុវណ្ណអ្នកនាំពាក្យរបស់គណៈបកប្រឆាំងបានថ្លែងថាគណៈបករបស់លោកទទួលបានជ័យជំនះប្រហែល 46% នៃឃុំសង្កាត់សរុបទាំងអស់ដែលកើនឡើងច្រើនជាងការបោះឆ្នោតឃុំសង្កាត់កាលពី5ឆ្នាំមុនដែលឈ្នះតែ 30% តែប៉ុណ្ណោះលោកសុវណ្ណបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយថានេះគឺជាជោគជ័យដ៏ធំមួយសម្រាប់គណៈបកសង្គ្រោះជាតិគេហទំព័រព័ត៌មានមួយដែលគាំទ្ររដ្ឋាភិបាលបានចេញផ្សាយថាលទ្ធផលក្រៅផ្លូវការបានបង្ហាញថាគណៈបកប្រឆាំងបានឈ្នះប្រហែល 1/3 នៃឃុំសង្កាត់សរុបលទ្ធផលផ្លូវការនៃការបោះឆ្នោតនេះនឹងត្រូវប្រកាសនៅថ្ងៃទី25ខែមិថុនាខាងមុខនេះការបោះឆ្នោតជ្រើសរើសមន្ត្រីក្រុមប្រឹក្សាឃុំសង្កាត់ជាង 12,000 នេះក៏ត្រូវបានគេមើលឃើញថាជាការបង្ហាញនៅការប្រជែងគ្នារវាងគណៈបកនយោបាយពីរធំៗខណៈដែលមានការគម្រាមកំហែងអំពីសង្គ្រាមស៊ីវិលនិងការបង្ក្រាបទៅលើការខ្វែងគំនិតខាងនយោបាយនៅមុនការបោះឆ្នោតជាតិដែលនឹងមកដល់នៅពាក់កណ្ដាលឆ្នាំក្រោយនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជារបស់លោកមើលឃើញថាលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់គឺជាតេស្តដ៏សំខាន់មួយទៅលើប្រជាប្រិយភាពរបស់ខ្លួនដែលទទួលរងសម្ពាធយ៉ាងខ្លាំងពីអ្នកបោះឆ្នោតជាយុវជននិងការផ្លាស់ប្តូរឥរិយាបថរបស់អ្នកបោះឆ្នោតលោកប្រធានាធិបតីអាមេរិក Donald Trump និយាយថាពិភពលោកត្រូវឈប់ត្រឹមត្រូវខាងនយោបាយនៅក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មនិងបានប្រើការវាយប្រហារដ៏ប្រឡាយនៅទីក្រុងឡុងដើម្បីអំពាវនាវជាថ្មីឡើងវិញដល់តុលាការឲ្យផ្ដល់សមត្ថកិច្ចដល់បទបញ្ជាប្រធានាធិបតីរបស់លោកដែលហាមឃាត់មិនឲ្យប្រជាពលរដ្ឋមកពីបណ្ដាប្រទេសកាន់សាសនាអ៊ីស្លាមភាគច្រើនទាំង6ចូលមកក្នុងទឹកដីសហរដ្ឋអាមេរិកបានឡើយនៅក្នុងប្រអប់បញ្ចេញមតិមួយចំនួនលើបណ្ដាញសង្គម Twitter មេដឹកនាំអាមេរិករូបនេះបានបដិញ្ញាគាំទ្រអង់គ្លេសនិងបានរីកគុណអភិបាលក្រុងឡុងក៏ដូចជាបង្ហាញចំហររឹងមាំក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មផងដែរលោកត្រាំបានមានប្រសាសន៍កាលពីថ្ងៃអាទិត្យថាយើងត្រូវតែឈប់ត្រឹមត្រូវខាងនយោបាយនិងត្រូវយកចិត្តទុកដាក់អំពីសន្តិសុខនៃប្រជាជនរបស់យើងប្រសិនបើយើងមិនឆ្លាតជាងមុនទេស្ថានភាពនឹងកាន់តែអាក្រក់ជាងមុនលោកត្រាំក៏បានរិះគន់អភិបាលក្រុងឡុងគឺលោកសាឌីខាន់ដែលត្រូវបានគេបោះឆ្នោតជ្រើសរើសកាលពីឆ្នាំមុនហើយក៏ជាអភិបាលក្រុងកាន់សាសនាអ៊ីស្លាមទី1ដែលដឹកនាំរដ្ឋធានីនៃបច្ចឹមប្រទេសដ៏សំខាន់មួយនេះផងដែរលោកត្រាំបានបង្ហោះសារថាមនុស្សយ៉ាងហោចណាស់7អ្នកស្លាប់និង48អ្នករងរបួសនៅក្នុងការវាយប្រហារភេរវកម្មហើយអភិបាលក្រុងនេះនិយាយថាមិនមានហេតុផលអ្វីដែលត្រូវភិតភ័យនោះទេVOA
លោក James Mattis រដ្ឋមន្ត្រីក្រសួងការពារប្រទេសរបស់អាមេរិកបានប្រើប្រាស់វេទិកាសន្តិសុខថ្នាក់តំបន់កំពូលមួយនៅក្នុងប្រទេសសិង្ហបុរីកាលពីចុងសប្តាហ៍នេះដើម្បីព្យាយាមនឹងធានាឡើងវិញដល់តំបន់អាស៊ីថាសហរដ្ឋអាមេរិកនឹងមិនដកយកការបដិញ្ញារបស់ខ្លួនពីតំបន់នេះនោះទេអ្នកវិភាគនិយាយថាថាតើក្រុមសម្ព័ន្ធមិត្តនឹងដៃគូនៅក្នុងតំបន់នេះនឹងជឿលើការលើកឡើងរបស់រដ្ឋាភិបាលក្រុង Washington ប៉ុណ្ណានឹងត្រូវរងចាំមើលបន្តទៀតលោក Mattis មិនបាននិយាយច្រើនអំពីកិច្ចប្រជុំបន្ទាប់បន្សំនៃកិច្ចប្រជុំកំពូលនេះនោះទេដោយលោកបានគូសបញ្ជាក់ថាលោកទៅចូលរួមក្នុងកិច្ចប្រជុំ Shangri-La គឺដើម្បីតែស្ដាប់តែប៉ុណ្ណោះលោកបានជួបជាមួយនឹងក្រុមសម្ព័ន្ធមិត្តថ្នាក់តំបន់និងដៃគូនៅក្នុងចន្លោះពេលនៃវេទិកានេះដោយរួមទាំងកិច្ចប្រជុំដែលមាន3ភាគីជាមួយនឹងប្រទេសជប៉ុននិងកូរ៉េខាងត្បូងផងដែរកាលពីព្រឹកថ្ងៃអាទិត្យលោកបានជួបជាមួយនឹងរដ្ឋមន្ត្រីការពារប្រទេសនៃប្រទេសជាសមាជិកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍លោកស្រីនាយករដ្ឋមន្ត្រីធេរីសាមេនៃចក្រភពអង់គ្លេសបាននិយាយកាលពីថ្ងៃអាទិត្យថាអ្នកវាយប្រហារភេរវកម្ម3នាក់នៅអង់គ្លេសកាលពី3ខែមុនរួមទាំងការវាយប្រហារកាលពីល្ងាចថ្ងៃសៅរ៍នៅស្ពាន London Bridge និងផ្សារ Borough គឺជាមនោគមវិជ្ជាអាក្រក់នៃសាសនាអ៊ីស្លាមនិយមលោកស្រីមេបាននិយាយថាមានការលើកលែងដល់ភាពជ្រុលនិយមច្រើននៅក្នុងប្រទេសរបស់យើងយើងត្រូវតែប្រុងប្រយ័ត្នជាងមុនក្នុងការកំណត់អត្តសញ្ញាណនិងកម្ចាត់ភាពជ្រុលនិយមនៅទូទាំងសង្គមនេះមេដឹកនាំអង់គ្លេសរូបនេះបាននិយាយថាដល់ពេលហើយដែលត្រូវនិយាយថាគ្រប់គ្រាន់ហើយប៉ូលីសក្រុងឡុងបាននិយាយកាលពីថ្ងៃអាទិត្យថាមនុស្ស7នាក់និងអ្នកវាយប្រហារ3នាក់បានស្លាប់នៅក្នុងការវាយប្រហារភេរវកម្មនៅអង់គ្លេសមនុស្ស48នាក់រងរបួសហើយអ្នកខ្លះស្ថិតក្នុងស្ថានភាពគំរាមកំហែងដល់ជីវិតក្រុមមន្ត្រីនៅក្នុងប្រទេសប៉ាគីស្ថាននិយាយថាកងកម្លាំងប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មបានកំទេចបន្ទាយដ៏ធំមួយដែលសង្ស័យថាជារបស់ក្រុមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសនេះដែលបានសម្លាប់ភេរវករសំខាន់ៗអស់ចំនួន12នាក់សេចក្តីថ្លែងការណ៍មួយរបស់យោធាបាននិយាយកាលពីថ្ងៃអាទិត្យថាការវាយឆ្មក់ដែលដឹកនាំដោយក្រុមស៊ើបការណ៍សម្ងាត់បានសម្ដៅវាយប្រហារទៅលើកន្លែងលាក់ខ្លួនរបស់ក្រុមសកម្មប្រយុទ្ធនៅក្នុងសង្កាត់ម៉ាស្តាំងក្នុងខេត្តបាលូជីស្ថាននិងការបាញ់ប្រហារដោយកំភ្លើងដែលបានកើតឡើងអស់រយៈពេល2ថ្ងៃក៏បានធ្វើឲ្យកងកម្លាំងសន្តិសុខរបួសចំនួន5នាក់ផងដែរក្រុមហ៊ុន SpaceX បានបង្ហោះយានអវកាសដឹកទំនិញដែលប្រើប្រាស់ឡើងវិញរបស់ខ្លួនកាលពីថ្ងៃសៅរ៍ដោយដឹកគ្រឿងពិសោធន៍និងគ្រឿងផ្គត់ផ្គង់ទៅកាន់ស្ថានីយយានអវកាសអន្តរជាតិមួយសប្តាហ៍បន្ទាប់ពីបរិសុទ្ធ2នាក់ត្រូវបានសម្លាប់ដែលការពារស្ត្រី2នាក់ពីអត្ថាធិប្បាយប្រឆាំងនឹងសាសនាអ៊ីស្លាមនៅលើយានយន្តសាធារណៈក្នុងទីក្រុង Portland រដ្ឋ Oregon មានការប្រមូលផ្តុំសាធារណៈដើម្បីបញ្ចេញមតិដោយសេរីនឹងការប្រឈមនឹងការតវ៉ាដែលត្រូវបានធ្វើឡើងនៅកណ្តាលក្រុងរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតបានចេញទៅបោះឆ្នោតតាមការិយាល័យបោះឆ្នោតនានានៅតាមទីវត្តអារាមសាលារៀននិងដងផ្លូវសាធារណៈមួយចំនួនក្រុមអ្នកសង្កេតការណ៍បោះឆ្នោតថ្លែងថាការចេញទៅបោះឆ្នោតរបស់ប្រជាពលរដ្ឋមានចំនួនជាង 80% ដែលបង្ហាញថាប្រជាពលរដ្ឋមានឆន្ទៈក្នុងការប្រើប្រាស់សិទ្ធិឬតំណាងរបស់ខ្លួននិងពេញចិត្តចំពោះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់លោកខុសរស្មីនៃ VOA រីការរឿងនេះពីរាជធានីភ្នំពេញដូចតទៅទោះបីមានសារគម្រាមកំហែងខាងនយោបាយនានាតែកត្តាការផ្ទុះសង្គ្រាមដែលធ្វើឡើងនៅមុនការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតជាង 80% នៃចំនួនអ្នកបានចុះបញ្ជីឈ្មោះចំនួន 7.84 លាននាក់បានចេញទៅបោះឆ្នោតឃុំសង្កាត់ដែលបានរៀបចំនៅថ្ងៃទី4ខែមិថុនាជាមួយបរិយាកាសស្ងប់ស្ងាត់គ្មានការប៉ះទង្គិចខាងនយោបាយណាមួយឡើយនេះមកតាមការបញ្ជាក់ពីក្រុមសង្កេតការបោះឆ្នោតនៅកម្ពុជាការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃអាទិត្យបានចាប់ផ្ដើមឡើងនៅម៉ោង7ព្រឹកនឹងបញ្ចប់ទៅនៅម៉ោង3រសៀលនៅក្នុងឃុំសង្កាត់ចំនួន1646ក្នុងទូទាំងប្រទេសកម្ពុជាលោកមឿនតុលានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធការងារសិទ្ធិមនុស្សហៅកាត់ថាសង់ត្រាល់ដែលកំពុងឃ្លាំមើលការបោះឆ្នោតជាមួយអង្គការសង្គមស៊ីវិលផ្សេងទៀតតាមអ្វីដែលគេស្គាល់ថាជាបន្ទប់ស្ថានភាពបោះឆ្នោតបានថ្លែងតាមសេចក្តីថ្លែងការណ៍រួមរបស់ក្រុមអ្នកសង្កេតការណ៍ទៅកាន់អ្នកសារព័ត៌មាននិងអ្នកតាមដានការបោះឆ្នោតផ្សេងទៀតនៅក្នុងសន្និសីទព័ត៌មានស្តីពីការវិតម្លៃលើស្ថានភាពថ្ងៃបោះឆ្នោតថាក្រុមអ្នកសង្កេតការណ៍មានការសាទរចំពោះចំនួននៃការចេញបោះឆ្នោតនាថ្ងៃអាទិត្យនេះទោះជាមានបញ្ហាមិនក្រក្រដីតិចតួចបានកើតឡើងជារួមអង្គការសង្គមស៊ីវិលនៃបណ្ដុំស្ថានភាពស្តីពីការបោះឆ្នោត
ឆ្នាំ2017សូមអបអរសាទរចំពោះការចេញទៅបោះឆ្នោតរបស់ប្រជាពលរដ្ឋច្រើនជាង 80% នៃអ្នកដែលបានចុះបញ្ជីបានទៅបោះឆ្នោតលោកថាការគម្រាមកំហែងពីសង្គ្រាមគ្មានអធិបុលអ្វីមកលើអ្នកបោះឆ្នោតព្រោះពួកគាត់បានយល់ពីតម្លៃនៃសិលឹកឆ្នោតសម្ងាត់របស់ពួកគាត់ទោះបីជាមានការទិញទឹកចិត្តឬដោយសម្ភារៈដោយប្រាក់កាសក៏ដោយពួកគាត់យល់ដឹងពីតម្លៃនៃសិលឹកឆ្នោតគាត់ច្បាស់ណាស់ហើយគាត់ពេញចិត្តនឹងការដំណើរការបោះឆ្នោតជាពិសេសការជ្រើសរើសក្រុមប្រឹក្សាគុំការគាត់បាទនេះយើងពិនិត្យមើលនេះជាឆន្ទៈរបស
Rulun, Nung Santevit, Tai, Commit Pipman Procro Day, one take one two count on Naka, Boschnot Nippon die, Pipman Procro Day, the Nuru mean car, quack cat, some period, Boschnot, Knong Carajalai clap, what a mere Bohanya talk, mean Piricut, Knong Paravin Carajalai, Boschnot, Never Times Great Line Car Room, Robot Chrome as a gate car, Boschnot, Dial Ching Psychic Saturn, near the seal, at the knee. សេចក្តីថ្លែងការណ៍បានរសេក្នុងន័យដើមថាជាស្ដែងនៃសង្កេតការណ៍បោះឆ្នោតប្រចាំឃុំព្រែកដាច់និងឃុំព្រែកទន្លាប់ស្រុកលើកដែកខេត្តកណ្ដាលបានរងការគម្រាមកំហែងពីអាជ្ញាធររហូតដល់បោះបង់ការចូលរួមសង្កេតការណ៍បោះឆ្នោតលោកកុលបញ្ញានាយកប្រតិបត្តិនៃអង្គការឃ្លាំមើលការបោះឆ្នោតខំហ្វ្រែលថ្លែងក្នុងសន្និសីទព័ត៌មានដដែលនោះថាអ្នកសង្កេតការណ៍ចំនួន12រូបដែលត្រូវបានទទួលស្គាល់ដោយគយជបត្រូវក្រុមអាជ្ញាធរហាមឃាត់មិ
bàn cát láng tăng vì giúp ngày sau. Dùng mạnh năng cư tha miên ở nhà thô bàn khuất luôn. Hơi nay nôm ai nhà kết ca dư nâng phơ chia cầm đặt hai lịch khách tha chụp phơ kết ca nghe sự kết ca bọc chân nào. Là hốt đo miên đất mệt đai miên ấy tiết. Lúc bàn bằng tòa thác, cổng đã sẵn kết ca bằng tòa khuôn mưu sẽ cảm ở phía mình bỏ ra đây. Không khung tặng phí ní, hai những phút đăng tư cô cho bó bà sân bà rộng khơi cả đàn này mình bỏ ra đây thôn thương ngộ. Bàn cát láng không phí nâng cỡ cá bỏ chân nào. Cái phí ca đi riêng đã sẵn kết ca ní, cổng đã khuôn mưu cá bỏ chân nào Campuchia bàn ở đăng thà có miên ca đi riêng. Vì cổng ở nhà thô mình ai đã xa rộp bộ miên châu không cả đàn lại bỏ chân nào, không phí rộp sẵn đọc chân nào. Đại chỉ cả phần trang năng bắt bình nhát rộp bó cố chỗ bò. Vụ kỳ cổ bàn sẵn kết khuyên tháp và chia bó rốt trong mưu đầm nai ca rộp sẵn lạc chân nào. Nơi tam ca đại gia lấy phía chế ràn bột tay ca ảnh bắt bình chìa. Nâng nịt tệ vị thi khăn nông đầm nai ca rộp sẵn lạc chân nào. Đại đầm rớt ai phía chia bó rốt tranh tư krai ti tăng ca đại gia lấy bó chân nào. Thu ai phía chia bó rốt mấn sập bài chật. Cổng đã sẵn kết cá bàn để đăng thiệt tháp vụ kê năng thu ca sẵn ra chứ ông Pika ở bộ tầm miên bó chân áo đo tư mùi liên nè, đài là mình bán tranh được bó chân áo nha tháng ngày ở tận ít phòng đài. Cả nạp bạc vừa chí chân Campuchia chân áo sản chỉ mê khung chạy dừng cắt chiêng mùi bóng trăm rơi cao sập khung, cả Pika bó chân áo chân áo phí bóng đọc bí nơi ở nát tỷ bầy. Cả nạp bạc chúng tôi thật tu lập bàn tay sai sập áo sản chỉ mê khung nâng chạy dừng cắt tay bóng nô. Cả bó chân áo chưa được cổng bạc xa khung sức cắt miên tùm nẹ tầm nông đó cả là ngăn cắp sử thạp bàn bật sử phía bố cả nạp bạc nữ dục nơi thân nạc không sẵn cắt nâng miên là tập hiếp cực cực sử thạc bán bật sử phía. Sẽ mà chất cực bật xa không sẵn cắt mà nẹ nâng khai chỉ ong bó chân nào. Đảm bấy chứa rước sẽ mà chất bật sử phía rì ca bì rì thân nịp phân bình khi nhóm hồ rẻ xa mây VOA. Chỉ ca bó chân nào chứa rước cực bật xa không sẵn cắt nế thân ngày ở tất chỉ ca bó chân nào ảnh tì bồn cơ đáy. Xâm rạp chú vật chân mùi chùm nuôn nế chỉ ca bó chân nào lực tì mối rô bỏ bộ kê. Chúng tôi chân tiền này, bạn bằng hành cả đây xa bài dịch dưới, nâng sổ tí thể này dùng trong bộ bọt bí sọt bọt chân nọt lực đồng bốn, nâng khả nông chi vật rô bọt bộ kê thả, nâng chữ rửa bản thân nạc đặc nòm lõ, xâm rạp khủng rô bọt bộ kê. Lúc ớt sự thuyết này VOA, rì ca rừng này bị khát bắt đồng bốn, đối tỏ tự. Dù bà chân mùi chùm nuốt nâng khả nông khát bắt đồng bốn, đại tập tự tụ bàn bọt bí sọt lực đồng bốn khả nông ca bọt chân nọt cả bọn chân nào này nâng chui ai phụ kê chờ rợi bàn mê khung lõ, đâm bây áp hiệu vọt xa cung rồi bỏ phụ kê. Dù vậy chân nụ sơ khá mong bị phùm chơi cao, khăn nông xung cắt xa lạc cách, khăn nông bàn đâm bóng bàn rịp rọp rạp vô ấy, khăn nông tự mục xa bài rị rê khao chênh bị bọn chân nào thả. Rụ kê mình là rộng rộng phớp, nâng xa bài rị rê, đàl á châu rùm bọn chân nào chờ rợi khăn nông xa khung xung cắt rồi bỏ khăn luôn. Dù vậy chân vây khluôn bàn tay cho chung mốt bó chân nọt kàl bì chân nằm bì bòn đập ra mùi, kàl bì cực ảy dụ bó chân nọt, đòi xa rụp kê dô thá,
ការបោះឆ្នោតមានសារៈសំខាន់សម្រាប់ពលរដ្ឋគ្រប់គ្នានិយាយទៅសំខាន់ខ្លាំងមែនទែនសម្រាប់ខ្ញុំស្រដៀងគ្នានេះកញ្ញាទេពសថាវណ្ណស័កអាយុ21ឆ្នាំមកពីភូមិជ្រៃកោងសង្កាត់ស្លាកែតប្រាប់ VOA ក្នុងទឹកមុខញញឹមញញែមថានេះជាលើកទី1ដែលកញ្ញាចូលរួមបោះឆ្នោតដែលធ្វើឲ្យកញ្ញាមានអារម្មណ៍ភ័យផងអផងកញ្ញាបន្តថាបន្ទាប់ពីបានបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់តាមការពេញចិត្តរួចមកកញ្ញាសង្ឃឹមថាសង្កាត់របស់កញ្ញានឹងទទួលបានចៅសង្កាត់ដែលមានទំនួលខុសត្រូវនិងអាចជួយអភិវឌ្ឍសង្កាត់ឲ្យកាន់តែប្រសើរបន្ទាប់ពីការបោះឆ្នោតឃុំឃុំសង្កាត់ហើយខ្ញុំរំពឹងថានឹងមានការអភិវឌ្ឍបន្ថែមលើពីនេះទៀតហើយនឹងកាន់តែមានភូមិឃុំល្អល្អថែមទៀតមិនខុសពីយុវជនទាំងពីរខាងលើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក្នុងឆ្នាំ2017នេះក៏ជាការបោះឆ្នោតលើកដំបូងផងដែរសម្រាប់លោកនូប៊ុនណេតដែលមានវ័យ25ឆ្នាំហើយនោះលោកបានឲ្យដឹងថាក្នុងការបោះឆ្នោតនេះអាណត្តិមុនលោកក៏បានទៅចុះឈ្មោះបោះឆ្នោតផងដែរតែពុំអាចរកឈ្មោះរបស់លោកឃើញនៅថ្ងៃបោះឆ្នោតនៅពេលដែលអាចចូលរួមបោះឆ្នោតនៅក្នុងអាណត្តិនេះលោកនូប៊ុនណេតរំពឹងថាសញ្ញាឆ្នោតរបស់លោកនឹងអាចជ្រើសរើសអ្នកដឹកនាំដែលខ្លួនពេញចិត្តដើម្បីឲ្យភូមិឃុំកាន់តែមានការអភិវឌ្ឍសង្ឃឹមថាការបោះឆ្នោតឃុំនេះឬអាចដល់2017 2018បោះសម្រាប់ចុងក្រោយរំពឹងថានឹងមានការអភិវឌ្ឍខ្ញុំសម្រាប់ចិត្តបោះឲ្យអ្នកនោះនឹងអាចជាប់នឹងមានការអភិវឌ្ឍព្រោះគំនិតថ្មីមនុស្សថ្មីទើបមានការអភិវឌ្ឍក្រោយការបោះឆ្នោតកាលពីថ្ងៃអាទិត្យបានបញ្ចប់អង្គការសង្គមស៊ីវិលនិងក្រុមអ្នកសង្កេតការបានចាត់ទុកដំណើរការនៃការបោះឆ្នោតក្នុងឆ្នាំ2017នេះថាបានប្រព្រឹត្តទៅដោយរលូនជាមួយនឹងភាពមិនប្រក្រតីតិចតួចចំណែកនៅក្នុងខេត្តបាត់ដំបងដំណើរការនៃការបោះឆ្នោតត្រូវបានសង្កេតឃើញថាប្រព្រឹត្តទៅដោយស្ងប់ស្ងាត់និងរលូនល្អលោកវុនពូនប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងប្រាប់ VOA ថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក្នុងអាណត្តិទី4នេះមានភាពល្អប្រសើរជាងអាណត្តិមុនៗទាំងបញ្ហាសុវត្ថិភាពនិងសន្តិភាពតែប្រព្រឹត្តទៀតទៅជាមួយអាណត្តិមុនការបោះឆ្នោតនេះមានភាពល្អប្រសើរជាងបានន័យថាគណៈបរិយោបាយចំនួនធំនោះក៏មានភាពខាងនយោបាយអញ្ចឹងការបោះឆ្នោតនេះស្មោះស្ម័គ្រហើយមានសន្តិសុខបានល្អប្រសើរអត់មានបញ្ហាអីទៅទៅជាមួយនឹងការបោះឆ្នោតទេបានន័យថាប្រព្រឹត្តទៀតទៅមុនបងងាយតែបោះឆ្នោតណែណាត់ក្រុមប្រជាគុំណាត់ទី4នោះមានភាពល្អប្រសើរជាងមុនលោកវុនពូនឲ្យដឹងដែរថានៅក្នុងខេត្តបាត់ដំបងមានឃុំសង្កាត់សរុបចំនួន102ស្មើនឹងសមាជិកក្រុមប្រឹក្សាចំនួន814នាក់ក្នុងនោះគណៈបកចំនួន9ចូលរួមប្រគល់ប្រជែងក៏ប៉ុន្តែមានតែគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិទេដែលមានបេក្ខជនចូលឈ្មោះនៅក្នុងឃុំសង្កាត់យោងតាមរបាយការណ៍របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រជាពលរដ្ឋ 82.19% នៃពលរដ្ឋជាង520,000នាក់ដែលបានចុះឈ្មោះបោះឆ្នោតនៅក្នុងខេត្តបាត់ដំបងបានទៅចូលរួមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅក្នុងឆ្នាំ2017នេះរាយការណ៍ពីខេត្តបាត់ដំបងខ្ញុំអឹតសធឿត VOA នៅក្នុងថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចេញលិខិតព្រមានលោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបន្ទាប់ពីប្រធានគណៈបកមួយនេះបង្ហាញសារនយោបាយនិងវាយប្រហារលើគណៈបកផ្សេងទៀតក្នុងថ្ងៃដែលហាមឃាត់ការឃោសនានយោបាយឬហៅថាថ្ងៃសកញ្ញាកាន់វិជ្ជការនៃ VOA រីការឬនេះពីខេត្តកណ្ដាលដូចតទៅនៅថ្ងៃអាទិត្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហាកាត់ថាគោជោបប្រមានលោកខំវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក្នុងការឃោសនានិងវាយប្រហារគណៈបកផ្សេងក្នុងថ្ងៃហាមឃាត់ការប្រមានរបស់គោជោបគឺធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងថាទង្វើរបស់លោកខំវាសនាជាការរំលោភច្បាប់បោះឆ្នោតលោកខំវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក្នុងអំឡុងថ្ងៃសកជាថ្ងៃដែលហាមមិនអោយមានការឃោសនាឬវាយប្រហារនយោបាយណាមួយពលគឺមុនថ្ងៃបោះឆ្នោតឃុំសង្កាត់មួយថ្ងៃនិងក្នុងអំឡុងថ្ងៃបោះឆ្នោតបានបង្ហោះសារលើបណ្ដាញសង្គមរបស់លោកជាបន្តបន្ទាប់ដោយបានឃោសនាពីគណៈបករបស់លោកនិងបានវាយប្រហារគណៈបកមួយចំនួនដូចជាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិជាដើមក្រោយការវាយប្រហាររបស់លោកខឹមវាសនាលោកហ៊ុនសែនបានលើកឡើងអំឡុងពេលលោកទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នាថ្ងៃទី4ខែមិថុនានេះថាការឃោសនាបកនិងវាយប្រហារគណៈបកដទៃទៀតពីសំណាក់លោកខឹមវាសនាគឺជាការរំលោភច្បាប់ថ្លែងក្នុងខេត្តកណ្ដាលក្រោយពេលបោះឆ្នោតឃុំសង្កាត់លោកហ៊ុនសែនបន្ថែមថាគេកំពុងតែរំលោភយើងមិនអាចឲ្យនរណារំលោភទេហើយបើចង់រំលោភអញ្ចឹងគឺចង់ធ្វើអញ្ចឹងប្រហែលជាខាងនេះមានលទ្ធភាពខ្ពស់ជាង
ខុសប្លែកពីអាណត្តិមុនៗលោកហ៊ុនសែនមិនបានលើកបង្ហាញពីសញ្ញាឆ្នោតដែលលោកគូក្នុងការបោះឆ្នោតអាណត្តិនេះទេនិងមិនបានឆ្លើយតបសំណួរណាមួយរបស់អ្នកសារព័ត៌មានផងដែរក្រោយពេលលោកហ៊ុនសែនលើកឡើងថាលោកខំនិស្នារំលោភច្បាប់បោះឆ្នោតបានបន្តិចប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជោបលោកស៊ីកប៊ុនហុកក៏បានចេញលិខិតព្រមានមួយដល់លោកខំនិស្នាដែលបានឃោសនានឹងវាយប្រហារគណៈបកនយោបាយផ្សេងទៀតតាមប្រព័ន្ធអនឡាញដោយមិនបញ្ជាក់ឲ្យច្បាស់ពីចំណាត់ការផ្លូវច្បាប់ណាមួយចំពោះលោកខំវាសនាលោកស៊ីកមុនហុកបញ្ជាឲ្យលោកខំវាសនាត្រូវបញ្ឈប់ជាបន្ទាន់ចំពោះការផ្សព្វផ្សាយឃោសនាដែលផ្ទុយពីច្បាប់បោះឆ្នោតបើពុំដូច្នោះទេកោជោបនឹងចាត់វិធានការផ្លូវច្បាប់លោកបញ្ជាក់ក្នុងសម្រងនៃដើមថាកោជោបបានសង្កេតឃើញថានៅថ្ងៃហាមឃាត់នៃការធ្វើសកម្មភាពឃោសនាបោះឆ្នោតគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានប្រើប្រាស់ប្រព័ន្ធអនឡាញធ្វើការផ្សព្វផ្សាយវាយប្រហារទៅលើគណៈបកនយោបាយផ្សេងទៀតសកម្មភាពនេះជាការរំលោភច្បាប់ទាំងស្រុងព្រោះថាគ្រប់សកម្មភាពឃោសនាបោះឆ្នោតរបស់គណៈបកនយោបាយត្រូវបញ្ឈប់24ម៉ោងមុនថ្ងៃបោះឆ្នោតនិងនៅថ្ងៃបោះឆ្នោត VOA មិនអាចតាក់ទងសុំការអធិប្បាយពីលោកហងពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានទេតាមច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់មាត្រា184ចែងថាត្រូវប្រមានជាលេខអសរដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចំពោះជនណាដែលប្រព្រឹត្តល្មើសនឹងមាត្រា68ក្នុងការហាយក្បួនឃោសនាបោះឆ្នោតឬប្រព្រឹត្តល្មើសនឹងកថាខណ្ឌទី1នៃមាត្រា70នៃច្បាប់នេះក្នុងករណីនៅតែមិនគោរពតាមការប្រមានខាងលើត្រូវផាកពិន័យជាប្រាក់ពី5លានរៀលទៅ10លានរៀលឬនឹងត្រូវលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតសម្រាប់រយៈពេល5ឆ្នាំឬលុបបេក្ខភាពរបស់សមីខ្លួនប្រសិនបើជនប្រព្រឹត្តអំពើល្មើសជាបេក្ខជនឆោឈ្មោះបោះឆ្នោតទោះជាយ៉ាងណាលោកខំវាសនាបានបង្ហោះសារបន្ថែមលើទំព័រ Facebook របស់លោកឆ្លើយតបទៅនឹងការព្រមានរបស់កោជោបថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនមានបំណងធ្វើសកម្មភាពណាមួយប្រឆាំងនឹងច្បាប់បោះឆ្នោតនោះទេនិងមិនមានចេតនាតែឃោសនានៅថ្ងៃសោះដែលជាថ្ងៃហាមឃាត់នោះដែរលោកខំវាសនាបានសរសេរក្នុងន័យដើមលើទំព័រ Facebook របស់លោកថាយើង LDP មិនចាប់អារម្មណ៍ថាប្រព័ន្ធអនឡាញមួយណារបស់បកខ្លួនហើយវីដេអូឬសារសម្លេងមួយណាដែលកោជោបបានសង្កេតឃើញថា LDP បានធ្វើរំលោភច្បាប់កោជោបនោះតែទោះជាមិនមានចេតនាយើង LDP នៅតែទទួលមិនគេចទេចំពោះការសម្រេចរបស់កោជោបបើទោះនោះជាកំហុសពិតរបស់ LDP មែនការរៀបរាប់ខាងលើគ្រាន់តែបង្ហាញឲ្យសាធារណជនបានយល់ពីថាហេតុអ្វីរឿងនេះបានកើតឡើងតែប៉ុណ្ណោះលោកយើងសុធារាមន្ត្រីច្បាប់នឹងអង្គការនៃអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកាត់ថា Confrel ប្រាប់ VOA ថាការឃោសនាគណៈបកនយោបាយឬការវាយប្រហារគណៈបកនយោបាយណាមួយក្នុងថ្ងៃដែលច្បាប់ហាមឃាត់គឺជាការទម្លាក់តម្លៃរបស់គណៈបកខ្លួនឯងលោកបន្ថែមថាលោកខំវាសនាគួរគោរពវិជ្ជាជីវៈជាអ្នកនយោបាយក្នុងនាមជាប្រធានគណៈបកក្នុងនាមជាគណៈបកចូលរួមប្រគួតប្រជែងយកអាសនៈនឹងគេដែរហើយយើងដឹងថាយើងធ្វើនឹងវិខុសយើងនៅតែជាជិះធ្វើយើងនៅតែបំពេញមានន័យថាយើងនឹងអត់មានចេតនាណាមួយក្នុងការគ្រប់ច្បាប់ទេមានន័យថាយើងចាត់ទុកច្បាប់នឹងជាអ្វីមួយដែលមិនសំខាន់មានន័យថាយើងអត់ឡងគ្នានៅក្រោមច្បាប់ឬក៏នៅស្មើក្រោមច្បាប់ទេយើងឡងគ្នាអង្គុយលើច្បាប់ស្ថានភាពទូទៅនៃដំណើរការនៃការបោះឆ្នោតឃុំសង្កាត់នាថ្ងៃអាទិត្យនេះហាក់មានភាពមិនប្រក្រតីតិចតួចបើធៀបនឹងអាណត្តិមុនរដ្ឋាភិបាលបានដាក់ពង្រាយកងកម្លាំងជាង 50,000 នាក់ដើម្បីការពារការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះការិយាល័យបោះឆ្នោតសរុបទូទាំងប្រទេសមានជាង 20,000 ការិយាល័យនិងមានគណៈបកនយោបាយចំនួន12បានចុះបញ្ជីជាបេក្ខជនឆោឈ្មោះបោះឆ្នោតក្នុងនោះការិយាល័យចំនួន5ត្រូវបានរំកិលទៅកន្លែងថ្មីដែលនៅក្បែរកន្លែងចាស់ដោយសាររងនៅចំនួនទឹកភ្លៀងរាយការណ៍ពីខេត្តកណ្ដាលនាងខ្ញុំកាន់វិជ្ជា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗនឹងកម្មវិធី Hello VOA ស្ដីពីការវាយតម្លៃលើសន្ទុះគាំទ្រគណៈបកនយោបាយកម្ពុជាក្នុងការបោះឆ្នោតឃុំសង្កាត់ដែលមានលោកឧវិរៈប្រធានវេទិកាអនាគតជាវាគ្មិនតទៅទៀតនេះនាងហុងចន្ទានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចន្ទាបាទចាសសូមអរគុណលោកវឌ្ឍនាប្រទេសអាស៊ីអាគ្នេយ៍មួយចំនួនរួមមានប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងប្រទេសហ្វីលីពីនមានផែនការប្រើយន្តហោះឈ្លបយកានិង drones ដើម្បីតាមដានចលនារបស់ក្រុមសកម្មប្រយុទ្ធនៅតាមព្រំដែនរបស់ប្រទេសទាំងនោះនេះបើយោងតាមសម្ដីរបស់ក្រមមន្ត្រីការពារប្រទេសដែលបានថ្លែងកាលពីចុងសប្ដាហ៍ខណៈដែលមានការព្រួយបារម្ភទៅលើការកើនឡើងក្រុមរដ្ឋអ៊ីស្លាមនៅក្នុងតំបន់នេះ
នាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាមូឌីបានបដិញ្ញាកាលពីថ្ងៃសៅរ៍ថាលោកនឹងអនុវត្តឲ្យបានច្រើនជាងអ្វីដែលបានចែងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្ដីពីការប្រែប្រួលអាកាសធាតុខណៈដែលលោកបានជួបជាមួយនឹងប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងក្រោយពីការដកខ្លួនរបស់អាមេរិកចេញពីកិច្ចព្រមព្រៀងមួយនេះរដ្ឋមន្ត្រីក្រសួងការពារប្រទេសរបស់ជប៉ុននិងបារាំងកាលពីថ្ងៃសៅរ៍បានស្វាគមន៍ការដឹកនាំរបស់អាមេរិកនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដើម្បីគ្រប់គ្រងលើមហិច្ឆតានុយក្លេអ៊ែររបស់កូរ៉េខាងជើងនិងគ្រប់គ្រងសន្តិភាពនៅក្នុងតំបន់នេះផងដែរកងកម្លាំងរដ្ឋាភិបាលស៊េរីបានវាយប្រហារទៅលើទីក្រុងដារ៉ាដែលស្ថិតនៅប៉ែកខាងត្បូងនៃប្រទេសនេះដោយប្រើប្រាស់ការវាយប្រហារតាមផ្លូវអាកាសនិងកាំភ្លើងធំនេះបើយោងតាមការរាយការណ៍របស់ក្រមសកម្មជនដែលបានឲ្យដឹងកាលពីថ្ងៃអាទិត្យការវាយប្រហារនេះកើតឡើងមួយថ្ងៃបន្ទាប់ពីក្រុមឧទាមដែលវាយប្រហាររដ្ឋាភិបាលបានឈរជើងនៅទីក្រុងប៉ែកខាងត្បូងមួយនេះផ្នែកជាច្រើននៃទីក្រុងដារ៉ារ៉ានេះបានក្លាយទៅជាគំនរបាក់បែកហើយភាគីទាំងពីរបាញ់គ្នាទៅវិញទៅមកតាមចន្លោះអាគារនេះបើយោងតាមវីដេអូដែលបានបង្ហាញឲ្យដឹងរដ្ឋមន្ត្រីការបរទេសអារ៉ាប៊ីសាអូឌីតនិងដៃគូអេស៊ីបរបស់លោកបានពិភាក្សាគ្នាកាលពីថ្ងៃអាទិត្យទៅលើសហប្រតិបត្តិការនៅក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មខណៈដែលមានកិច្ចខិតខំប្រឹងប្រែងក្នុងការដោះស្រាយការខ្វែងគំនិតគ្នារវាងប្រទេសទាំងពីរស្ដីពីចំនួននៅក្នុងប្រទេសស៊ីរីនិងប្រទេសយេម៉ែនក៏ដូចជាអំពើខូខើដទៃទៀតនៅក្នុងតំបន់នៅក្នុងសន្និសីទសារព័ត៌មានមួយក្រោយពីកិច្ចប្រជុំនេះលោកអាប់ដែលអាល់ជូប៊ីរដ្ឋមន្ត្រីការបរទេសអារ៉ាប៊ីសាអូឌីតនិងលោកសាមេសូគ្រីបាននិយាយថាពួកគេចង់ឲ្យពង្រឹងទំនាក់ទំនងទ្វេភាគីនិងពង្រីកកិច្ចខិតខំប្រឹងប្រែងប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មនិងសហការជាមួយនឹងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលទើបតែចូលរួមក្នុងកិច្ចប្រជុំកំពូលមួយនៅរដ្ឋធានីរីយ៉ាតក្រុមតាលីបង់ក្នុងប្រទេសអាហ្វហ្គានីស្ថានបានឡោមព័ទ្ធសង្កាត់ប៉ែកខាងជើងដ៏សំខាន់មួយខណៈដែលប្រទេសដែលរងប៉ះពាល់ដោយសារចលភាពចលាចលមួយនេះកំពុងតែជួបប្រទះការបំផ្ទុះគ្រាប់បែកអត្តឃាតដ៏ប្រឡាយកាលពីសប្តាហ៍មុនកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25 ម៉ែត្រត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុណសួស្តី